សួស្តីមនុស្សល្អទាំងអស់គ្នាជួបជាមួយខ្ញុំប្រទីបហើយបាននៅថ្ងៃនេះគឺខ្ញុំលើកយករឿង Underworld Evolution បាទដែលជាវគ្គ 2 អញ្ចឹងជាពូវគ្គ 1 អ្នកទាំងអស់នេះក៏បារម្ភខ្ញុំនឹងធ្វើការសង្ខេបបន្តិចសម្រាប់អ្នកទាំងអស់គ្នាបានយល់សាច់រឿងដូច្នេះអ្នកទាំងអស់គ្នានឹងងាយស្រួលក្នុងការមើលវគ្គ 2 នេះបាទអញ្ចឹងរឿងនេះគឺជារឿងប្រភេទកាប់ចាក់វាសម្រាប់គ្នាហើយមានខាំគ្នាទៀតផងអញ្ចឹងអ្នកទាំងអស់គ្នាប្រកាសចង់នឹងថាសាច់រឿងរបស់វានឹងក្តៅក៏គុកបណ្ណាហើយដូច្នេះសូមតាមដានជាមួយខ្ញុំទាំងអស់គ្នាប៉ុន្តែមុននឹងចុចរកសាច់រឿងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងក៏ភ្លេចជួយចុច Subscribe និងដាក់កណ្ដឹងមកអ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតអញ្ចឹងក្នុងរឿងនេះតាំងពីវគ្គ 1 មកនឹងមានតួសេះរបស់យើងនាងពិតជាស្អាតមែនទែននិងនាងមានឈ្មោះថា Selene ដំបូងឡើយនាងគឺជាមនុស្សធម្មតាទេប៉ុន្តែត្រូវបានស្ដេចបិសាចខ្មោចជញ្ជក់ឈាមនឹងដែលគាត់មានឈ្មោះថាវេកធ័រនឹងបានបំផ្លាញនាងឲ្យទៅជាខ្មោចជញ្ជក់ឈាមដូចគាត់ដែរដោយសារតែគ្រួសាររបស់នាងត្រូវបានសម្លាប់ប៉ុន្តែនាងអត់បានដឹងថានរណាជាអ្នកសម្លាប់គ្រួសាររបស់នាងនោះទេតែតាមពិតទៅនឹងវេកធ័រនឹងគឺជាអ្នកសម្លាប់គ្រួសាររបស់នាងទាំងមូលនឹងតែម្ដងប៉ុន្តែគាត់បែរជាទម្លាក់កំហុសនេះទៅកាន់ក្រុមចចកដ
ង់តាមពិតគាត់គឺជាមនុស្សល្អទេគាត់ចង់សងសឹកក្រុមខ្មោចចិញ្ចក់ឈាមដោយសារតែ Vector ដែលជាមេខ្មោចចិញ្ចក់ឈាមទី2នឹងបានធ្វើការសម្លាប់សងសារបស់ខ្លួនហើយសងសារបស់គាត់ត្រូវជាកូនបង្កើតរបស់ Vector នោះទៀតអញ្ចឹងគាត់សងសឹកដើម្បីស្នេហាហើយមូលហេតុដែល Vector សម្លាប់កូនបង្កើតខ្លួនឯងនឹងគឺដោយសារតែគាត់នឹងខ្លាចអំបូរមួយទៀតដែលបានកើតឡើងដោយការផ្សំគុំជាមួយនឹងចចកនឹងខ្មោចចិញ្ចក់ឈាមដែលមានឈ្មោះថា Hybrid បន្ទាប់មកមេចចកលូស៊ីនគាត់ក៏បានស្រាវជ្រាវដឹងថា Michael ដែលជាតួឯកប្រុសរបស់យើងនឹងមានអំបូរតាក់ទងនឹង Hybrid ដែរដូច្នេះហើយបរិសម្ភៈនេះនឹងគាត់អាចខ្លាចទៅជាចចកផងនឹងខ្មោចចិញ្ចក់ឈាមផងដែលមានឥទ្ធិពលខ្លាំងមែនទែនដូច្នេះហើយគាត់បានជាតាមចាប់ Michael Selene នឹងក៏បានដឹងដូច្នេះ Selene ក៏បានតាមជួយ Michael ដូចគ្នាចុងក្រោយពួកគេក៏បានដឹងថាតាមពិតទៅអ្នកដែលចិត្តអាក្រក់គឺជាឪពុកចិញ្ចឹមរបស់នាងដែលមានឈ្មោះថា Vector ដែលបានចាត់ទុកនាងធ្វើជាកូនស្រីនោះឯងពេលដែល Selene ដឹងនឹងគឺវ័យនឹងយឺតពេលទៅហើយ Lucien ក៏ត្រូវបានគេសម្លាប់ហើយអ្នកដែលសម្លាប់ Lucien នឹងគឺជា Craven បាក់ Craven នឹងគឺជាមនុស្សអាក្រក់ហ្មងនិយាយទៅគាត់ម្នាក់នឹងអាក្រក់គាត់នឹងមិនខ្លាំងអីណាណាទេគ្រាន់តែគាត់នឹងមានល្បិចច្រើនហើយគាត់នឹងគឺជាអ្នកគ្រប់គ្រងបន្ទាប់ពីម៉ាឃូនិង Vector នឹងបានដេកសមាធិប៉ុន្តែ Vector ត្រូវបានដាស់ដោយ Selene ប៉ុន្តែខ្មោចចិញ្ចក់ជាមួយទៀតនឹងគាត់អត់ទាន់បានភ្ញាក់ទេដែលគាត់នឹងមានឈ្មោះថាម៉ាឃូដូច្នេះបន្ទាប់ពី Craven នឹងសម្លាប់ Lucien បានហើយ Craven ក៏បានឃើញ Vector បន្ទាប់មកបារម្ភអ្នកនឹងក៏បានរត់គេចខ្លួនអញ្ចឹងអ្នកទាំងអស់គ្នាប្រកាសជាដឹងហើយថា Michael គឺគាត់មានលក្ខណៈពិសេសមួយគឺខ្មោចចិញ្ចក់ឈាមនិងចចកខាំគាត់ទៅគាត់នឹងខ្លាចទៅជា Hybrid Hybrid នឹងគឺមានឥទ្ធិពលខ្លាំងមែនទែនបន្ទាប់មក Selene និង Michael ក៏បានសហការគ្នាសម្លាប់ Vector បានដោយជោគជ័យអញ្ចឹងឥឡូវយើងចូលមកដល់សាច់រឿងរបស់ Underworld វគ្គ2ដែលមានចំណងជើងថា Underworld Evolution ដូច្នេះសាច់រឿងនៃវគ្គ2នេះគឺចាប់ផ្ដើមឡើងដោយឃើញថាមានក្រុមតបដែលដឹកនាំដោយបិសាចចិញ្ចក់ឈាមដ៏មានឥទ្ធិពល3នាក់បានអញ្ចឹងសាច់រឿងវគ្គ2នេះគឺនិយាយថយក្រោយហើយបិសាចចិញ្ចក់ឈាមទាំង3នាក់នោះគឺមានដូចជា Marcus បាទគាត់នឹងខ្លាំងជាងគេបន្ទាប់មក Vector ហើយអ្នកចុងក្រោយគឺ Amelia ប៉ុន្តែ Amelia ត្រូវបានគុំចចកសម្លាប់បាត់ទៅហើយអានឹងនៅពេលបច្ចុប្បន្នអ្នកទាំងអស់គ្នាក្រុមតបខ្មោចចិញ្ចក់ឈាមទាំងអស់នឹងបានរកឃើញទីតាំងរបស់ក្រុមបិសាចចចកហើយពួកគេក៏បានបើកការសម្លាប់ក្រុមបិសាចចចកទាំងអស់នោះហើយអ្វីដែលនៅចុងក្រោយគេនោះគឺមេចចកមួយមានឈ្មោះថា William ដែលត្រូវជាបងប្អូនភ្លោះរបស់ Marcus ប៉ុន្តែម្នាក់គឺជាចចកម្នាក់ទៀតគឺជាបិសាចចិញ្ចក់ឈាមបន្ទាប់មកក្រុមបិសាចចិញ្ចក់ឈាមនឹងក៏បានចាប់ខ្លួនរបស់ William បានហើយបំរុងនឹងសម្លាប់ព្រោះពួកគេមិនចង់ទុកជីវិតវីលៀមឡើយដោយសារតែវីលៀមនឹងគឺជាចចកដំបូងគេដែលមានឥទ្ធិពលខ្លាំងបំផុតប៉ុន្តែម៉ាឃូដែលជាខ្មោចចិញ្ចក់ឈាមហើយក៏ត្រូវជាបងប្អូនភ្លោះជាមួយនឹងវីលៀមនឹងខ្លួនមានការអាណិតអាសូរដល់បងប្អូនប្រុសរបស់ខ្លួនបន្ទាប់មកខ្លួនក៏បានសុំខ្មោចចិញ្ចក់ឈាមផ្សេងទៀតនឹងឲ្យយកវីលៀមនឹងយកទៅឃុំឃាំងនៅកន្លែងអាត់កំបាំងមួយហើយកន្លែងអាត់កំបាំងនោះគឺជាផ្ទះរបស់ Selene បាទការពីសេលីននោះក្មេងហ៎ឥឡូវអតីតកាលត្រូវបានបញ្ចប់ត្រឹមតែប៉ុណ្ណេះឥឡូវយើងចូលមកដល់បច្ចុប្បន្នកាលវិញបន្ទាប់ពី Selene និង Michael នឹងបានសម្លាប់ Vector មកឥឡូវនេះ Selene បាននាំ Michael នឹងរត់មកកន្លែងសុវត្ថិភាពមួយដូច្នេះកន្លែងនេះគឺវាមានរបត់គ្រប់គ្រាន់ដើម្បីឲ្យនាងនឹងបាញ់តតល់ជាមួយនឹងក្រុម Craven អញ្ចឹងតាំងពីវគ្គមួយយើងដឹងថា Craven ក៏បានរត់គេចខ្លួនបន្ទាប់មក Craven ក៏បានរត់មកវិមានរបស់ខ្លួនវិញហើយគោលបំណងរបស់ខ្លួនដែលចង់ត្រឡប់មកវិញនឹងគឺចង់សម្លាប់ Marcus ដែលជាខ្មោចចិញ្ចក់ឈាមដ៏ខ្លាំងម្នាក់ទៀតប៉ុន្តែមកយឺតពេលទៅហើយព្រោះអី Marcus នឹងមានជីវិតវិញទៅហើយដោយសារតែឈាមរបស់លោកដុកទ័រអ្នកពិសោធន៍របស់ក្រុមចចកបន្ទាប់ពីនោះ Marcus ក៏បានសម្លាប់ Craven ហើយបឺតចិញ្ចក់ឈាមហើយពេលដែលបឺតចិញ្ចក់ឈាមនឹងគឺគាត់នឹងអាចដឹងរឿងអ្វីដែលបានកើតឡើងតាំងពីយូរណាស់មកហើយអញ្ចឹងបានន័យថាខ្មោចចិញ្ចក់ឈាមពេលដែលគាត់នឹងបឺតឈាមនោះណាគាត់នឹងអាចដឹងរឿងអតីតកាលដែលបានកើតឡើងដូច្នេះបន្ទាប់ពីបានទទួលការចងចាំពី Craven រួច Marcus ក៏បានដឹងកន្លែងលាក់ខ្លួនរបស់ Selene និង Michael ហើយគោបំណងដែល Marcus ចង់បានខ្លួនរបស់ Michael នឹងគឺសម្រាប់របស់អាតកំបាំងម្យ៉ាងទីទីអ្នកទាំងអស់គ្នានឹងដឹងថារបស់អាតកំបាំងនោះគឺជាអ្វីឥឡូវនេះយើងកាត់មកដល់កន្លែងស្លាប់របស់ Vector វិញមានក្រុមស្រាវជ្រាវមួយក្រុមដែលមានកំភ្លើងនៅក្នុងដៃនឹងបានធ្វើការពិសោធន៍នៅកន្លែងនោះហើយពួកគេទាំងអស់គ្នាទទួលបញ្ជាពីបុរសអាចកំបាំងម្នាក់ដែលមានឈ្មោះថា Lawrence Macro បាទបុរសម្នាក់នឹងគឺជានរណាអ្នកទាំងអស់គ្នា
តាចាស់ម្នាក់នឹងក៏បានយកសាកសពរបស់ Vector មកពិសោធន៍បន្ទាប់មកគាត់ក៏បានរកឃើញដែកម្យ៉ាងដែលមានទម្រង់ជាបន្ទះមូលហើយវាជាបន្តោងខ្សែកមួយកំណាត់រីឯមួយកំណាត់ទៀតនឹងគឺស្ថិតនៅ Michael អញ្ចឹង Michael ក៏ទទួលបានបន្តោងខ្សែកមួយកំណាត់ទៀតនឹងមកពី Lucian បាទ Lucian នឹងប្រគល់ឲ្យ Michael រីឯ Marco នឹងប្រើការចងចាំរបស់ Craven នឹង check មើលកុំព្យូទ័ររបស់ Craven ហើយក៏បានដឹងថា Selena និង Michael នៅទីណារួចហើយគាត់ក៏បានតាមពួកគេរីឯ Michael នឹងពេលទៅចេញទៅហូបអីបន្តិចនឹងសត្វតែមានក្រុមទាហាននឹងធ្វើការដេញបាញ់ម្ដាយគាត់នឹងអស់ឈាមជាច្រើនរួចហើយ Selena ក៏បានជួយមិនទាន់ជាបានជួលបួលផងស្រាប់តែ Marco នឹងបង្ហាញខ្លួនចេញមកនៅកន្លែងនឹង Marco ក៏បាននិយាយថាតាមពិតទៅនឹងគ្រួសារ Selene គឺជាអ្នកបង្កើតគុកដែលបានឃុំឃាំងបងប្អូនភ្លោះរបស់គាត់មានឈ្មោះថា William ដែលជាចចកដ៏មានអំណាចនោះអញ្ចឹងមកគូតាមរកសាលីនគឺដើម្បីការចងចាំរបស់សាលីនតាក់ទងនឹងគុកនោះអញ្ចឹងដើម្បីបានការចងចាំនោះលុះតែមកគូនឹងបឺតឈាមរបស់សាលីនកំឡុងពេលដែលមកគូនឹងហក់បឺតឈាមរបស់សាលីនត្រូវបាន Michael នឹងបាញ់ឲ្យជួយទាន់បន្ទាប់មកពួកគេទាំងពីរក៏បាននាំគ្នារត់ប៉ុន្តែមកគូមិនឲ្យពួកគេរត់រួចខ្លួនទេក៏បានដេញតាមវាប្រហារទៀតសាលីនក៏បានដណ្ដើមឡានរបស់អ្នកបើកបរម្នាក់ដោយនាងជាអ្នកបើករីឯមកគូវិញធ្វើការប្រយុទ្ធគ្នាជាមួយនឹង Michael បន្ទាប់មកពួកគេក៏ទទួលបានជោគជ័យប៉ុន្តែសំណាក្រអ្វីព្រះអាទិត្យបែរជារះអញ្ចឹងសេលីននាងមិនអាចត្រូវពន្លឺព្រះអាទិត្យបានទេប៉ុន្តែ Michael អាចត្រូវបានដូច្នេះហើយ Michael នឹងបានចូលមកដល់ផ្ទះនឹងរួចក៏បានធ្វើឲ្យព្រះអាទិត្យនឹងកុំឲ្យចូលមកក្នុងផ្ទះនឹងរួចដោយមានចាក់ពណ៌ចាក់អីផ្សេងផ្សេងបិទវាំងនន់បិទអីចឹងទៅបន្ទាប់ពីនោះរបួសសេលីនដែលត្រូវពន្លឺថ្ងៃនឹងក៏បានជាសះស្បើយហើយពួកគេទាំងពីរនឹងអែគ្នាចុងអែគ្នាឡើងនឹងក៏បាននាំគ្នាបោកខោអាវទៅអញ្ចឹងបន្ទាប់ពីពួកគេនឹងបោកខោអាវហើយទាំងពីរនាក់ហើយចឹងវាដល់ពេលយប់វិញម្ដងបន្ទាប់មកសេលីនក៏បានយកបន្តងខ្សែករបស់ Michael យកមកចុចរួចហើយក៏បានចេញកន្លឹះយន្តនោះបានធ្វើឲ្យសេលីនរបស់យើងនឹកឃើញអតីតកាលវិញសើតែទាំងអស់ប៉ុន្តែនាងមានការស្រពិចស្រពិលដូច្នេះហើយនាងបាននាំ Michael ទៅរកបុរសម្នាក់ទៀតដែលជាខ្មោចជញ្ជក់ឈាមឲ្យជួយប្រាប់រឿងតាក់ទងនឹងនាងបុរសម្នាក់នោះមានឈ្មោះថា Andrew Tennis ដែលត្រូវបាននិរទេសនឹងចាប់ដាក់គុកដោយ Vector ប៉ុន្តែទំនំតែសេលីនហើយនឹង Michael ចូលមកបាននោះពួកគេត្រូវធ្វើការប្រយុទ្ធជាមួយនឹងបិសាចចចកជាច្រើនទៀតដែលជាអ្នកការពារតាមផ្លូវនឹងប៉ុន្តែជាចុងក្រោយពួកគេក៏បានចូលមកទីនោះបានដោយសម្រេចហើយក៏បានគម្រាមឲ្យបរមអ្នកនោះប្រាប់ការពិតទាំងអស់មកដល់នាងនិយាយទៅរឿងដំបូងរបស់យើងនោះគឺចាប់ផ្ដើមឡើងពី Alexander Corvinus កាលពីយូរយារមកហើយនឹងគាត់គឺជាស្ដេចដូចគ្នាប៉ុន្តែភូមិរបស់គាត់នឹងត្រូវបានស្លាប់ដោយសារ virus ម្យ៉ាងប៉ុន្តែរាងកាយរបស់គាត់នឹងអាចស៊ាំនឹងរស់នៅជាមួយនឹង virus នឹងបានដែលធ្វើឲ្យគាត់នឹងមានជីវិតយូរអង្វែងហើយគាត់នឹងមានកូនប្រុស3នាក់ដែលមាន William, Marcus និងម្នាក់ទៀតនឹងគឺជាមនុស្សចឹងដោយសារតែពួកគេនេះជាកូនរបស់ Alexander នឹងពួកគេក៏មានឈាមចម្លែកដែរថ្ងៃមួយនឹង Marcus ទៅបានបញ្ជាខំដែលបណ្ដាលគាត់នឹងខ្លាចទៅជាខ្មោចជញ្ជក់ឈាមដំបូងគេបំផុតបាទតែសប្តាហ៍ថ្ងៃនឹងតាបជាវខាងនឹងជួលកូវីដទៅអ្នកទាំងអស់គ្នាតិចចង់ធ្វើខ្មោចជញ្ជក់ឈាមឲ្យបជាវខាងមិនទៅរីឯវិលៀមដែលត្រូវជាបងប្អូនខ្លួនរបស់ម៉ាឃូនឹងត្រូវបានចចកខំហើយពឹសចចកនឹងបានធ្វើឲ្យគាត់នឹងខ្លាចទៅជាបិសាចចចកប៉ុន្តែបិសាចចចកនឹងមិនអាចប្រែកលាមកជាមនុស្សវិញបានទេប៉ុន្តែអ្វីដែលខ្លាំងនោះគឺគាត់មានឥទ្ធិពលមែនទែនរីឯកូនប្រុសម្នាក់ទៀតដែលជាមនុស្សនឹងគឺគាត់នឹងនៅតែជាមនុស្សធម្មតាអញ្ចឹងប៉ុន្តែគាត់មានកូនមកច្រើនដំណរមកប្រហែល10 20 30ដំណរយើងមិនដឹងទេណារួចហើយទើបបានបង្កើតខ្សែរយៈមួយទៀតដែលជា Michael របស់យើងនេះឯងប៉ុន្តែយើងមិនដឹងថាគាត់នឹងកើតប្រមាណតង់ហើយទេវាយូរឆ្នាំពេកទៅហើយអញ្ចឹងណាបន្ទាប់ពីនោះទៅ William ក៏បានដើរខំគេខំឯងទៅក៏បានបង្កើតជាក្រុមតបមួយដែលសិតតែជាចចកយ៉ាងសាហាវបន្ទាប់មកមកឃូងក៏មានការភ័យខ្លាចចំពោះរឿងនេះរួចហើយខ្លួនក៏បានទៅតាក់ទង Vector ដំបូងឡើយ Vector នឹងគាត់ក៏ជាមនុស្សដែរបាទអ្នកទាំងអស់គ្នាភ្ញាក់ផ្អើលទេ Vector នឹងគាត់គឺជាមនុស្សហើយគាត់នឹងគឺជាស្ដេចទៀតប៉ុន្តែគាត់នឹងជាស្ដេចចាស់ទៅហើយហើយបំរុងនឹងស្លាប់ទៀតអញ្ចឹងមកឃូងនឹងក៏បានតាក់ទងស្ដេច Vector ថាបើចង់មានជីវិតអមតៈនោះតើគាត់នឹងខ្លាចជាខ្មោចជញ្ជក់ឈាមបន្ទាប់មក Vector ក៏បានយល់ស្របរួចហើយមកឃូងនឹងក៏បានធ្វើការខំទៅដល់ Vector និងតបផ្សេងៗទៀតបណ្ដាលពួកគេខ្លាចទៅជាក្រុមខ្មោចជញ្ជក់ឈាមហើយធ្វើការតាមសម្លាប់ក្រុមរបស់ William បន្ទាប់មកក៏បាននាំតំមកធ្វើការកំចាត់វីលៀមហើយវីកទ័រនឹងបំរុងសម្លាប់វីលៀមប៉ុន្តែមកឃូខ្វាត់ដោយសារតែវីលៀមនេះគឺជាបងប្អូនភ្លោះរបស់ខ្លួនវីកទ័រក៏បានយល់ព្រមប៉ុន្តែវីកទ័រនឹងត្រូវតែឃុំឃាំងវីលៀមនឹងឲ្យជាប់ដោយបានជួលឪពុករបស់សេលីនបាទឪពុករបស់សេលីនគឺជាមនុស្សហើយគាត់នឹងគឺជាអាគិតិកបានសាងសង់គុកមួយសម្រាប់ឃុំវីលៀមប៉ុន្តែសប្តាហ៍ថ្ងៃមួយនឹងមកឃូនឹងក៏ចង់ដោះលែងវីលៀមហើយចង់គ្រប់គ្រងភពផែនដីយើងនឹងដើម្បីបង្កើតជាក្រុមបិសាចមួយអញ្ចឹងណា Victor ក៏បានដឹងរឿងនឹងដូច្នេះហើយដើម្បីលាក់ទីតាំងឃុំឃាំងរបស់វីលៀមនោះ Victor ក៏បានសម្រេចចិត្តសម្លាប់គ្រួសារទាំងមូលរបស់សេលីនហើយយកសេលីនមកចិញ្ចឹមព្រោះគាត់គិតថាសេលីននៅក្មេងយើងប្រហែលជាគាត់អត់ចាំអ្វីនោះទេអញ្ចឹងមូលហេតុដែលសម្លាប់គ្រួសាររបស់សេលីនគឺដោយសារតែគ្រួសាររបស់សេលីនដឹងទីតាំងលាក់ខ្លួនរបស់វីលៀមទីតាំងឃុំឃាំងរបស់វីលៀមនោះឯងអញ្ចឹងនេះជាមូលហេតុដែលបណ្ដាលឲ្យម៉ាឃូនឹងចង់ជញ្ជក់ឈាមរបស់សេលីនដើម្បីដឹងទីតាំងនោះហើយពេលដែលបានបើកសិភៅមើលនឹងសេលីនក៏បានប្រទះឃើញអាគុកសម្រាប់ឃុំឃាំងវីលៀមនឹងផងដែរដែលមានទម្រង់ដូចជាគុករបស់អេស៊ីបយ៉ាងមិនដឹងទេអ្នកទាំងអស់គ្នាហើយគុកនោះគឺត្រូវការបន្តងខ្សែកពីរផ្គុំចូលគ្នាដែលមួយនៅ Michael និងមួយទៀតនៅលោក Macaro បន្ទាប់មក Andrew Tanning នឹងក៏បានណាត់ពួកគេនឹងឲ្យជួបជាមួយនឹងលោកម្នាក់នោះ
បន្តិចក្រោយមកនឹងម៉ាឃូក៏បានមកដល់សុំជំនួយដូចគ្នាប៉ុន្តែអេនឌ្រូថានីងដូចជាងភ័យភ័យអញ្ចឹងបន្ទាប់មកម៉ាឃូនឹងក៏បានបឺតជញ្ជក់ឈាមពេលបឺតជញ្ជក់ឈាមនឹងទៅក៏ដឹងទីតាំងរបស់សេលីននិងម៉ៃខែលទៅដូច្នេះហើយគាត់នឹងក៏បានសម្លាប់អេនឌ្រូនោះចោលទៅឥឡូវនេះក៏មកដល់សេលីននិងម៉ៃខែលមកជួបជាមួយនឹងលោកម៉ាខារ៉ូបន្ទាប់មកពួកគេទាំងពីរនឹងក៏បានដឹងថាតាមពិតម្នាក់នឹងគឺជាលោកអេឡិចសានដឺខូវីណសោះដែលគាត់បានសារភាពថាមែនហើយគាត់នឹងគឺជាបុរសម្នាក់នោះគឺជាអ្នកបង្កើតខ្មោចជញ្ជក់ឈាមនឹងបិសាចចិញ្ចក់ជាច្រើននេះប៉ុន្តែគាត់បានចំណាយជីវិតរបស់គាត់នឹងលាក់បាំងសង្គ្រាមរវាងចិញ្ចក់និងខ្មោចជញ្ជក់ឈាមមកជាយូរយារណាស់មកហើយហើយគាត់ក៏ដឹងពីបំណងអាក្រក់របស់កូនពុររបស់គាត់ម៉ាឃូដែលចង់គ្រប់គ្រងផែនដីនេះដែរប៉ុន្តែគាត់មិនចង់សម្លាប់កូនរបស់គាត់ទេគាត់ធ្វើមិនបានឡើយភ្លាមនោះម៉ាឃូក៏បានមកដល់ហើយធ្វើការវាយប្រហារមកលើម៉ៃខែលដែលបានធ្វើការបោកបក់ម៉ៃខែលយ៉ាងសាហាវរួចហើយគាត់ក៏បានយកបន្តោងខ្សែកពីម៉ៃខែលសេលីនក៏បានមកជួយប៉ុន្តែនាងគ្មានកម្លាំងក្នុងការវាយឲ្យឈ្នះម៉ាឃូនោះទេបន្ទាប់មកម៉ាឃូក៏បានបឺតជញ្ជក់ឈាមរបស់សេលីនហើយដឹងទីតាំងលាក់ខ្លួនរបស់គុកនោះម៉ាឃូក៏បានមកយកបន្តោងខ្សែកមួយចំណិតទៀតពីឪពុករបស់ខ្លួនដែលបានពីសាកសពរបស់ Vector នោះដោយខឹងថាឪពុករបស់ខ្លួនមិនព្រមជួយខ្លួននោះម៉ាឃូក៏បានសម្លាប់ឪពុករបស់ខ្លួនហើយក៏បានហោះចេញទៅទីតាំងគុកនោះដើម្បីដោះលែងវីលៀមបន្ទាប់ពីនោះ Alexander នឹងក៏បានបញ្ជាឲ្យ Selene នឹងបើជញ្ជក់ឈាមរបស់គាត់ហើយបានធ្វើឲ្យកម្លាំងរបស់នាងកើនឡើងដែលនាងខ្លាចទៅជាពាក់កណ្ដាលបីសាជញ្ជក់ឈាមនិងពាក់កណ្ដាលជាចចកអញ្ចឹងអំបូររបស់នាងឥឡូវខ្លះទៅជា hybrid ដែរហើយដែលដូចជា Michael អញ្ចឹងដែលអំបូរ hybrid នេះអាចព្យាបាលជំងឺដោយខ្លួនឯងដែលថារបួសធ្ងន់ធ្ងរអញ្ចឹងវាអាចនឹងព្យាបាលដោយខ្លួនឯងបន្ទាប់ពីនោះ Selene ក៏បាននាំសាកសពរបស់ Michael នឹងមកជាមួយនាងដើម្បីទៅធ្វើការប្រយុទ្ធជាមួយនឹង Marcus រីឯ Alexander របស់យើងវិញគាត់ក៏បានដាក់គ្រាប់បែកបំទុះសម្រាប់ខ្លួនឯងនៅលើកប៉ាល់នោះទៅរីឯ Marcus វិញបន្ទាប់ពីដឹងទីតាំងនឹងអ្វីៗផ្សេងៗតាមរយៈឈាមរបស់ Selene នោះខ្លួនក៏បានមកដល់ទីតាំងនោះហើយបានប្រើបន្តោងខ្សែកទាំងពីរនោះបើកគន្លឹះយន្តហើយក៏បានបើកកន្លែងឃុំឃាំងរបស់ William ដែលបើបង្ហាញឃើញថាចចកយ៉ាងសាហាវនឹងចេញមកពីកន្លែងនោះគ្នារបស់ Selene ដែលជាកន្ទុំរួយនឹងមកយឺតពេលបន្តិចហើយប៉ុន្តែពួកគេនឹងក៏បានដើរចូលមកតាមផ្លូវក្រំទឹកបន្ទាប់ពីនោះ William ដែលជាបិសាចចចកនឹងក៏បានធ្វើការខំវាប្រហារមកលើគ្នារបស់ Selene រីឯ Marcus ក៏បានហក់ចេញមកវាប្រហារ Selene ដូចគ្នាប៉ុន្តែ Selene មានកម្លាំង Marcus មានការឆ្ងល់ជាខ្លាំងរួចពួកគេក៏បានធ្វើការវាប្រហារគ្នានៅទីនោះដល់កំឡុងស្មើគ្នាវីគ្នាយូរទៅម្ដងនរណាឈ្នះនរណាចាញ់ Selene ក៏បានរុញបរមម្នាក់នឹងចូលទៅកន្លែងចាក់សោនឹងរួចហើយនាងក៏បានបិទសោនោះរួចនាងក៏បានបន្តដំណើរមកជាមួយក្រុមរបស់នាងធ្វើការបាញ់ប្រហារមកលើវីលៀមប៉ុន្តែចចកវីលៀមនឹងពិតជាខ្លាំងមែនទែនបានធ្វើការហក់ខំគ្នាគ្នារបស់ Selene ដែលបណ្ដាលឲ្យគ្នារបស់ Selene ទាំងអស់នឹងខ្លាចទៅជាបិសាចចចកទាំងអស់ហើយក៏បានធ្វើការវាប្រហារមកលើ Selene នាងក៏មិនខ្លាចដែរនាងក៏បានកាន់កំភ្លើងហើយធ្វើការបាញ់តបតទៅវិញយ៉ាងចាស់ដែរដូចគ្នាជាចុងក្រោយសេលីនក៏បានធ្វើឲ្យផ្ទុះកន្លែងដំបូលនឹងបណ្ដាលឲ្យធ្លាក់ថ្មមកប៉ុន្តែបាត់បីសាចចកនោះបាត់ទៅហើយបន្ទាប់មកបីសាចចកដែលត្រូវបានខំដោយវីលៀមទាំងអស់នឹងបាននាំគ្នាមកធ្វើការវាប្រហារជាមួយនឹងសេលីនទៀតតែអ្វីដែលអស្ចារ្យនោះគឺ Michael នឹងមានជីវិតម្ដងទៀតបាទដោយសារតែពួក Hybrid នឹងមានសមត្ថភាពក្នុងការព្យាបាលជំងឺដោយខ្លួនឯងឥឡូវពួកគេទាំងពីរនឹងក៏បានសហការគ្នាធ្វើការវាប្រហារតបតទៅលើពួកនោះវិញរីឯ Marcus នឹងអាចចេញពីក្នុងគុកឃុំឃាំងនឹងបានដោយជោគជ័យដោយសារតែថ្មទល់នោះហើយក៏បានចេញមកឃើញថាគេនឹងវាប្រហារបងប្អូនប្រុសរបស់ខ្លួននឹងខ្លួនក៏បានទាញយន្តហោះនឹងឲ្យធ្លាក់ចុះមកខាងក្រោម Michael ធ្វើការប្រយុទ្ធជាមួយនឹង William រីឯ Selene វិញធ្វើការប្រយុទ្ធជាមួយនឹង Marcus បាទធ្វើការប្រយុទ្ធគ្នាយ៉ាងសាហាវតែម្ដងទាំងពីរអ្នកសងខាងហ្នឹងMichael ក៏បានវាយតបជាមួយនឹង William ហើយធ្វើការហែកមាត់របស់ William រហូតដល់ងាប់រីឯ Selene នឹងកំពុងតែធ្វើការវាយប្រហារគ្នាជាមួយនឹង Marcus បានចាក់ Selene មួយទំហឹងដែលបណ្ដាលឲ្យធ្លុះខ្លួនរបស់នាងតែម្ដងនាងក៏បានកាច់បំបាក់ស្លាបនោះហើយយកមកចាក់សម្លាប់ Marcus វិញរួចនាងក៏បានរុញ Marcus ចូលទៅក្នុងស្លាបរបស់កន្ទុំរូនេះបណ្ដាលឲ្យកំទេចសាកសពរបស់ Marcus ស្លាប់នៅកន្លែងនោះដូច្នេះពួកគេទាំងពីរក៏ទទួលបានជោគជ័យក្នុងសង្គ្រាមក្នុងរឿងវគ្គនេះប៉ុន្តែអ្វីដែលធ្វើឲ្យយើងសប្បាយចិត្តកាន់តែខ្លាំងទៀតនោះគឺ Selene របស់យើងនាងអាចត្រូវកម្ដៅថ្ងៃបានហើយដោយសារតែឈាមរបស់ Alexander ដូច្នេះរឿងវគ្គនេះគឺចាប់ត្រឹមតែប៉ុណ្ណេះអ្នកទាំងអស់គ្នាហើយខ្សែរឿងនេះនៅមាន3វគ្គទៀតប៉ុន្តែខ្ញុំមិនដឹងថាអ្នកទាំងអស់គ្នានឹងចាប់អារម្មណ៍នឹងរឿងនេះឬអត់ឬទេបើសិនជាចាប់អារម្មណ៍អាច Comment នៅខាងក្រោមទាំងអស់គ្នាមកបើសិនជាមានអ្នកចូលចិត្តមួយច្រើនខ្ញុំនឹងធ្វើបន្តទៀតហោះអរគុណចំពោះការទស្សនារបស់អ្នកទាំងអស់គ្នាកុំភ្លេចចុច Like Share និង Comment ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតបាទសូមអរគុណសូមជម្រាបលា